ហូកាត់ផ្លូវរដូវបិណ្ឌខ្ញុំចាប់ដូនតាយំទុំតាមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមាសណាយទៅវត្តណាដែរបងសុំទៅផងមិនមួយវត្តមនីមិនពីរវត្តមីដល់បិណ្ឌទី3ស្រីទៅជ្រោយដងទី7ទីណាកល្យានដូនតាចែកចានតារកកូនចៅបន្ទី7ទៅគៀនស្វាយក្រៅជួបជុំញាតិភៅពុតទៅកងសើហើយនៅមួយឆ្នាំបាន7វត្តដូនតាប្រកាសលោកតោទួលផលបងរៀងរាល់សុំកូនចៅស្គាល់សុខសាន្តរុងរឿងទឹកហូរកាត់ផ្លូវរដូវបិណ្ឌខ្ញុំចាប់ដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមាសណាយទៅវត្តណាដែរបងសុំទៅផងបិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌបួនវត្តសុំប្រាំព្រែកមកកងប្រាំពីរទីណាកល្យានដូនតាចែកចានតារកកូនចៅបិណ្ឌទី7ទៅគៀនស្វាយក្រៅជួបជុំញាតិភៅអត់ទៀងកងសើហើយនៅមួយឆ្នាំបាន7វត្តដូនតាប្រកាសលោកតទួលផលបងបងរីរ៉ូសំបងចាស់ស្គាល់